ផលិតកម្មអលឌីតែងតែនាំមកជូននៅទស្សនវិជ្ជារវើសតើមិនចាំស្អែកទោះដល់ជើងមេឃក៏នៅតែសួយលេខក្រៅគ្រូសាត់ក្រៅអីហ្អាឡូក្លាសអឺអាឡូអសយឯងនៅផ្ទះអត់អញនៅផ្ទះហើយឯងណាកែរយតែមកតែឯងអញ្ចឹងដៃកូនណាត់មកមកតាវិញណាចុះនោះនៅលេងមួយកូនឯងក្រៅសយណាសយណាសយណាអើអើវិញវិញលោកកូនទៅលេងរត់បងជាងហ៎ឯងចុះឯងលេងតាវិញតែឯងចុះទៅដើរលេងរត់បងជាងសបាយហើយឆៃមកណៃមុខដែរអីខ្ញុំមិនផ្លោះដល់កូនព្រួយឯងណាព្រិកសលអូយើយសយហេពួកមកចេញទៅចេញទៅមានរឿងអីហើយរត់ដួលចុងបារមីនេះឯងបានមិនអត់ជួយទេបារមីច្រើនពេកចាំគ្នារត់តែមុខស្អាតថតមកប៉ោះដាក់ស៊ុំក៏មិនបានផងលើកដៃឡើងអពលអាវុធចុះទម្លាក់អាវុធស្អីសង្គ្រាមផ្ទុះឥឡូវហើយណាតាងាប់លើហើយអាឡបល់យោអីអានេះណៃចឹងនេះងាប់មែនថែណៃងាប់បាត់ហើយសួយតើខ្មៃទេបើទេអត់សួយទេសង្ឃឹមថាចឹងចុះម៉ាយវាសួយគ្រប់ជាតិសាម្ដាមអូននំកូនរត់ចូលព្រៃសិននោះនៅនេះតើបងតែចាត់ការដៃទប់ទល់នឹងភាពចង្រៃរបស់កូនមិនបានឪពុកម្ដាយក៏សម្រេចចិត្តបញ្ជូនកូនទៅនៅក្រៅប្រទេសតែដាក់អកុសលជើងយន្តហោះដៃជិះនោះគឺដេមិនឆេះឪពុកម្ដាយក៏សម្រេចចិត្តបញ្ជូនកូនទៅនៅវត្តទាំងទឹកភ្នែកអូកណាទុំសង់ផ្ទះថ្មីហ្នឹងលោកតាឲ្យដូចអញ្ចឹងកណាចង់ធ្វើបុណ្យរបាតដើម្បីសកតផ្ទះថ្មីលោកតាផ្ទះញោមឆេះខាងក្រោយឆេះយូរហើយលោកតាយូរហើយតើក្មេងនេះមានរឿងអ្វីគឺបណ្ដាសាម្ដាយដើមមានធ្វើខុសប្រពៃនេះដែរអត់ខ្ញុំបានសម្រេចមុនម៉ែមកបន្តិចចុះពូយ៉ៃក៏ថោកទៀបម៉ែបើកូនមិនស្លាប់គឺឪពុកម្ដាយស្លាប់ជំនួសចុះយាយតាស្លាប់ជំនួសបានអត់លោកគ្រូយាយតាខាងឯងទៅមើលឲ្យមិនសយមិនយកលុយតាមសយដល់ផ្ទះរឿងលោកប្ដីអូច្រឡំរឿងជួបសយពីចាក់បិចាំងថ្ងៃទី11ខែ4 2019គ្រប់រោងភាពយន្ត